សាវរីយើងទាំងពីរជាច្រើនរយថ្ងៃបងនិងស្រីបានស្រឡាញ់គ្នាយល់ចិត្តគ្នាក៏ជ្រើណាងដែរទូចង់បំភ្លេចក៏ពីបានធ្វើនៅឃើញទង្វើធ្វើល្អដាងបងគ្មានបំណងដែលបងត្រូវចេញពីស្រីវេលាចុងក្រោយគ្មានទីឡើយវត្តមានរូបអូនត្រូវអវត្តមានក្នុងបេះដូងបងនិងអូនយើងត្រូវបាយគ្នាព្រោះព្រំលិខិតជានាងបំបាយឲ្យស្នេហ៍នាងទៅអ្នកទី3តម្រូវឲ្យស្រីប្រែក្លាយជារបស់គេវេលាចងក្រោយសងសាអើយបងនឹងអូនណានឹងកន្លែងចាំងដែលយើងធ្លាប់តែសាសងប្រឡាយអថាទាំងគូធ្លាប់តែកាន់ពណ៌រលងធ្លាប់ថាលេងតែជាអ្នកផ្សេងគេមានសិទ្ធយកអូនវេលាត្រូវបាយទួប្រឹងស្រែក៏គេមិនលឺនឹកឃើញរឿងចាំងក៏ឈឺឈឺហើយហូរទាំងនេត្រាចាប់ពីពេលនេះតទៅមុខលែងបានឃើញភាងជីវ៉ាវេលាស្នេហាប្រែក្លាយរលាយដូចខ្សែវេលាចុងក្រោយគ្មានទីឡើយវត្តមានរូបអូនត្រូវអវត្តមានក្នុងបេះដូងបងនិងអូនយើងត្រូវបាយគ្នាគ្រប់ព្រំលិខិតជានាងបំបាយឲ្យស្នេហ៍នាងទៅអ្នកទី3តម្រូវឲ្យស្រីប្រែក្លាយជារបស់គេវេលាចងក្រោយសងសាអើយបងនឹងអូនណានឹងកន្លែងចាំងដែលយើងធ្លាប់តែសាសងប្រឡាយហថាទាំងគូធ្លាប់តែកាន់ពណ៌រលងធ្លាប់ថាលេងតែជាអ្នកផ្សេងគេមានសិទ្ធយកអូវេលាត្រូវបែកទួប្រឹងស្រែកក៏គេមិនលឺនឹកឃើញរឿងចាំងក៏ឈឺឈឺហើយហូរទាំងនេត្រាចាប់ពីពេលនេះតទៅមុខលែងបានឃើញភាងជីវ៉ាវេលាស្នេហាប្រែក្លាយរលាយដូចសាយBelief nai ha prae khlai ro lei dup sai Belief nai ha prae khlai ro lei dup sai